រឿងខ្លាស្វានិងទន្សាយមានសត្វខ្លាមួយវាដាច់សង្វែងដើររកចាប់អ្វីមិនបានសោះខំដើរស្វែងណាស់ទៅប្រទះនឹងសត្វអកមួយកំពុងតែយំឮសូរអអូទុំលើដើមព្រឹក្សាមួយនៅមាត់ត្រពាំងខ្លាក្រឡេកមើលទៅឃើញគិតក្នុងចិត្តថាធួម្ដេចនឹងចាប់អានេះបានហ៎បើវានៅខ្ពស់ម្លេះបើអញឡើងទៅមុខជាវាឃើញហើទៅកាលណានឹងចាប់វាបានខ្លាអង្គុយចាំមើលកិច្ចកលសត្វអកនោះឯសត្វអកនោះកាលណាទុំហាយភ្នែកវាតែងរំពៃមើលទៅបង្ហែត្រីក្រៃមានត្រីបន្លាកខ្លួនឡើងនឹងចាប់យូរបន្តិចមានត្រីមួយផុសឡើងពីក្នុងទឹកអកស្ទុះទៅចាប់បានត្រីនោះយកមកធ្វើជាចំណីវាទៅឃើញអកធ្វើដូច្នោះក៏គិតក្នុងចិត្តថាយើអកនេះវាអង្គុយតែស្ងៀមសោះស្រាប់តែមានត្រីហែលក្នុងត្រពាំងនោះវាស្ទុះទៅចាប់បានមួយរំពេចយកមកក្អេះមិននឿយហត់បន្មានសោះមិនព្រួយដូចជាខ្លួនអញខំដើរស្វែងរកស្ទើស្លាប់មិនងាយបានអានេះអង្គុយធ្វើចងកចាប់បានភ្លាមហើយវាមិនលំបាកលោបលំបាកអោនក្រាបទៀតផងបើដូច្នេះអញគិតធ្វើដូចសត្វអកនេះវិញស្រួលជាងខ្លាគិតដូច្នោះហើយក៏ដើរទៅទៀតដើម្បីស្វែងរកបឹងឬត្រពាំងជាទីស្ងាត់ហើយដែលមានត្រីច្រើននោះវាដើរទៅដល់បឹងមួយជាទីស្ងាត់នៅមាត់បឹងនោះមានដើមឈើធំដុះជ្រងច្រាងដែលមានម្លប់ត្រឆៃល្មមវាពឹងពួនខ្លួនវាបានពេលនោះមានបុរសម្នាក់នៅចុងសន្ទូចក្នុងបឹងនោះមូនខ្លាទៅដល់ដោយចង់មើលឲ្យឃើញសន្ទូចខ្លួនដែលរាយនៅឯនាយឆ្ងាយបានស្រួលបុរសនោះរាយសន្ទូចហើយមិនឈរនៅនឹងដីទេទៅឡើងលើដើមព្រឹក្សាមួយធំខ្ពស់នៅសំងំតែម្នាក់ឯងមិនមាត់កឡើយឯខ្លានោះកាលបានទៅដល់ហើយក៏ដើរភ្លុកចុះភ្លុកឡើងរកដើមឈើនឹងឡើងធឿដូចជាសត្វអបុរសឬសូមើលទៅឃើញខ្លាកំពុងតែដើររួចទៅឡើងអង្គុយច្រហុំលើចុងឈើហើយធ្វើសំឡេងត្រាប់តាមសត្វអកថាអអ៊ូអគាត់មិនហ៊ានមាត់ថាអ្វីទេចាំតែមើលហើយគិតថាខ្លានេះវាឡើងចុងឈើនៅក្នុងបឹងដូចនេះតើវាគិតធ្វើអ្វីយូរបន្តិចមានត្រីងើបឡើងស្រាប់តែខ្លានោះស្ទុះលោតប្រងរួចផុសឡើងវិញឆ្លក់ទឹកឮសូរខកបុរសនោះឃើញហើយសើចរួចស្រែកថាស្លាប់ទៅអាខ្មោចធ្វើអ្វីដូច្នោះខ្លាលឺមើលទៅឃើញបុរសនៅលើចុងឈើក៏មានសេចក្តីអៀនខ្មាស់ខ្លាំងណាស់ស្ទើរនឹងស្លាប់ខ្លួនព្រោះមុតដៃបងគំនិតដល់ម្លឹងសោះរួចខ្លានឹកថាអ៊ីលើបុរសនេះឃើញអញតែម្នាក់ឯងបើគាត់ទៅដល់ផ្ទះសមគាត់នឹងនិយាយប្រាប់គេថែមទៀតគេនឹងកាន់តែដឹងច្រើនឡើងកើតមានគេឈ្មោះអាក្រក់ណាស់បើដូច្នោះអញសូគាត់គុំនិយាយប្រាប់នរណាតទៅទៀតឡើយខ្លាបាននិយាយអង្វរបុរសនោះជាពាក្យអោនលំទោនថាអោអ្នកអើយខ្ញុំបានជាចាប់ត្រីធ្វើដូចជាសត្វអាកកទៅវាមិនបានឯត្រីទៅបានឯលងទឹកស្ទើរនឹងស្លាប់ខ្ញុំមានសេចក្តីខ្មាស់អៀនយ៉ាងណាស់បើដូច្នោះសូមអ្នកអាណិតខ្ញុំកុំនិយាយទៅណាម្ណាទៅទៀតខ្ញុំនឹងតបគុណឧបការៈអ្នកបរោះតបវិញថាខ្លាឯងឲ្យអ្វីអញខ្លាថាខ្ញុំសន្យារកសត្វមួយព្រឹកមួយយកមកជូនអ្នកនៅទីនេះរាល់តែថ្ងៃបុរសនោះក៏ព្រមព្រៀងទទួលពាក្យខ្លារួចហើយវិលទៅផ្ទះអាត្មាវិញលុះព្រឹកឡើងមកទទួលយកសត្វអំពីខ្លានៅកន្លែងសន្យាខ្លាក៏ខំសត្វយកមកឲ្យបុរសនោះជាប្រក្រតីមិនហ៊ានខានកាលបើបុរសនោះបានសត្វនាំយកទៅផ្ទះអាត្មាច្រើនថ្ងៃពាកណាស់នាងភរិយាឆ្ងល់លុះវេលាយប់ក៏សួរដោយស្ងាត់ថាអ្នកឯងធ្វើដូចម្ដេចក៏បានសត្វរាល់ថ្ងៃម្លេះម្ដងសត្វនេះម្ដងសត្វនោះជ្រូកក៏មានកដាន់ក៏មានឆ្លុះក៏មានប្តីថាអញដាក់អន្ទះប្រពន្ធថាអន្ទះអ្វីក៏បានមិនដែលខានដូច្នេះអ្នកឲ្យពូនឲ្យត្រង់ទៅមើលបុរសនោះក៏ភ្លេចពាក្យសន្យាដោយស្មានថាខ្លាកាលណាវានឹងមកក៏ប្រាប់ប្រពន្ធតាមរឿងហេតុពីដើមដល់ចុងប្រពន្ធនោះក៏ជឿលុះព្រឹកឡើងបុរសទៅយកសត្វអំពីខ្លាដោយសពដងលុះទៅដល់ស្រាប់តែឃើញខ្លាអង្គុយជ្រហមចាំនៅកន្លែងនោះលុះបុរសដើរទៅដល់ខ្លាប្រាប់ថាបុរសឯងមកហើយអញនៅចាំទេតាអញនឹងស៊ីឯងត្បិតកាយនិយាយគ្នាមុននោះ
អញហាមថាកុំឲ្យនិយាយប្រាប់គេតទៅទៀតអញសោកឲ្យសัตว์មួយរាល់តែថ្ងៃឥឡូវមកដេចក៏និយាយប្រាប់គេ បរោះនោះក៏ភ័យភ្នែកស្លោឥតប្រកាយថាអ្វីទេគ្រាន់តែអង្វរទៅខ្លាវិញថាបងខ្លាឯងស៊ីក៏ស៊ីចុះខ្ញុំមិនប្រកាយទេបានជានិយាយទៅហើយតែបើមួយថ្ងៃនឹងស្លាប់រស់ខ្ញុំសូមទៅជួបប្រពន្ធសិននឹងបានប្រាប់ឲ្យគេដឹងផងខ្លាក៏ព្រមថាទៅក៏ទៅចុះតែឲ្យឆាប់ត្រឡប់មកវិញអញស្ដោះទឹកមាត់ចាំតែស្ងួតទឹកមាត់អញតាមទៅស៊ីទាំងប្តីទាំងប្រពន្ធទុកធ្វើអីមនុស្សនិយាយមិនទៀងបរោះនោះក៏នៅទាំងសោកសៅក្នុងចិត្តព្រោះតែមាត់មិនចិត្តបានជាខ្លាវាស៊ីទៅដនក៏ប្រាប់ប្រពន្ធតាមរឿងហេតុនោះហើយថាឥឡូវនៅមិនបានទេត្បិតខ្លាវាចាំតែយូរវានឹងមកស៊ីទាំងអស់គ្នាប្រពន្ធក៏យំសោកស្រណោះគ្នាទៅវិញទៅមកស្ដាយគំនិត ស្ដីក៏លាភរិយាចិញ្ចាគ្រឹះស្ថានដើរមកតាមផ្លូវញឹមបណ្ដារផងដល់ពាក់កណ្ដាលផ្លូវប្រទះនឹងទុនសាយសួរថាបរោះឯងដើរទៅណាញឹមផងដូច្នេះមានទោសទុកដូចម្ដេចបរោះនោះថ្លែងឲ្យទុនសាយស្ដាប់សពគ្រប់ប្រការតាមហេតុនោះទុនសាយឆ្លើយថាបើដូច្នោះភ័យអ្វីបរោះឯងទៅរោតែជែកមកស្និទ្ធមកទៅខ្លាចអ្វីឲ្យខ្លាចកំព្រើលនោះបុរសនោះត្រេកអរក៏មនីរត់ទៅរកបានជែកមួយស្និទ្ធហើយជូនទៅលោកសុភាទុនសាយថាខ្ញុំជូនលោកសូមឲ្យតែលោកសុភាជួយខ្ញុំឲ្យរស់ជីវិតផងចុះតែបន្តិចខ្លាវាតាមមកស៊ីខ្ញុំហើយសុភាទុនសាយថាអ្នកអញទៅជាមួយនឹងយើងចាំមើលខ្លានោះឲ្យចាក់រួចសុភាទុនសាយរកដំបូកមួយយ៉ាងខ្ពស់ឡើងទៅអង្គុយលើដំបូកនោះដើម្បីមើលទៅឲ្យបានឆ្ងាយឯខ្លាកៅចាំបុរៈនោះយូរពេកក៏តាមមកប្រាថ្នានឹងខំស៊ីទាំងពីរនាក់ព្រោះខុសសន្យាគ្នាពីរលើកហើយវាដើរម្នាក់ឯងតាមផ្លូវរលះរឡង់មកដល់ទៀបដំបូកបុរៈនោះឃើញក៏ប្តឹងសុភាទុនសាយថាណ៎មកហើយលោកសុភាទុនសាយប្រាប់ថាគុំមាត់ចាំវាមកចិត្តសិនខ្លាដើរមកកាន់ទៅចិត្តសុភាទុនសាយពោមជែកមួយក្នុងមាត់ហើយស្រែកក្រហែមឡើងថាស៊ីខ្លា5មិនស្កាមផ្ទៃស៊ីទ្របខាពុនកូនដៃស្អាកស្ទឺបែកខ្លាឮសំឡេងធំក្រអួនថាស៊ីខ្លា5មិនស្កាមផ្ទៃក៏ស្ទុះថយក្រោយសុភាទុនសាយក្រហែមថៃម្ដងហើយម្ដងទៀតយ៉ាងផ្ទួនខ្លាស្ទុះរត់ឡើងទាំងមើលក្រោយរត់ឆ្ងាយទៅប្រទះស្វាមួយនៅលើចុងឈឺស្វាឃើញខ្លារត់ស្រែកសួរថាបងខ្លារត់មានការអ្វីខ្លាឮហើយឈប់ឆ្លើយតបទៅវិញទេវើយអើយអាណាក៏ធំម្លេះស៊ីខ្លាដល់ទៅ5មិនឆ្អាតបានជាអញភ័យរត់មកក្រែងវាស៊ីស្វាសួរថាបងអញឃើញដែរឬអ្វីខ្លាថាទេឮតែមាត់ស្វាសួរថាមាត់ត្រង់ណាខ្លាតបថានៅបៀតដំបូកឯដើមប្រងរឿននោះណាស្វាថាក្រែងបងសុភាទេដឹងចំណាំតែឃើញនៅត្រង់ហ្នឹងខ្លាតបថាមិនមែនទេសម្ដីសុភាណាដូច្នោះស្វាថាទេប្រកាសជាសុភាហើយបើដូច្នោះទៅម្ដងទៀតមើលខ្ញុំជូនទៅខ្លាមិនព្រមទៅថាក្រែងបងស្វាឯងរត់ចោលអញតែឯងភ័យរត់ឡើងចុងឈើទៅនៅតែអញម្នាក់ឯងស្លាប់អញហើយស្វានិយាយម្ដងទៀតថាបើបងឯងខ្លាចខ្ញុំរត់ចោលយើងចងកន្ទុយភ្ជាប់គ្នាខ្ញុំឡើងទៅចុងឈើឯណារួចបើបងជាប់នៅខ្ញុំហើយខ្លាថាបើដូចឆ្នោតទៅក៏ទៅកុំរត់ចោលគ្នាវៃស្វានិងខ្លាចងកន្ទុយភ្ជាប់គ្នាហើយដើរតម្រង់ទៅដំបូកនោះបរិសនោះឃើញបដិងសុភាទុនសាយទៀតថាលោកអើយមកទៀតហើយម្ដងនេះមានស្វាមកផងខ្ញុំខ្លាចណាស់លោកសុភាទុនសាយថាកុំបារម្ភអ្វីនៅមាត់ឲ្យស្ងៀមចាំវាមកជិតបន្តិចនឹងមើលវាសុភាទុនសាយក៏ប្រុងបក់ជែកមួយនឹងពុំឲ្យមុំដល់មកជិតស្វាសួរថាត្រង់ណាបងខ្លាថាត្រង់នឹងណាមាត់ស្រែកពីត្រង់នោះសុភាទុនសាយពុំជែកនៅក្នុងមាត់ស្រែកថាហាស្វាក្រញ៉ាំជំពាក់បំណុលអញ 4-5 ឆ្នាំដឹកអាខ្លាសំឃុំមួយឲ្យអញអេម
មើលមករៀតអាស្វានេះខ្លាឮដូចឆ្នោះក៏ស្ទុះរត់ភីងទៅស្វាខាត់ពុំស្ដាប់ហើយគិតក្នុងចិត្តថាយើអាស្វានេះវានាំអញមកផាត់បំណុលទេតើស្វាស្រែកថាបងខ្លាឈប់សិនឈប់សិនខ្លាក៏មិនព្រមដោយចូលចិត្តថាច្បាស់ជាស្វាយកខ្លួនមកផាត់អុយគេហើយរត់ទៅឆ្ងាយទាល់តែស្វានោះរំដំនឹងឈើនឹងដីស្លាប់ខ្លួនខូចអសាឥតកា